បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាឥឡូវនេះយើងនឹងលើកយកនៅព័ត៌មានមួយដែលតាក់ទងជាមួយនឹងគ្រូបង្វឹកអែតម៉ាឌ្រីតលោក Diego Simeone បាននិយាយផងដែរថាតើនរណាដែលល្អជាង Suarez ដើម្បីសម្រេចការប្រកួតទៀតនៅពេលនេះយើងដឹងហើយថាខ្សែប្រយុទ្ធ Suarez ដែលរកបានក្របបាល់មួយក្របនៅចុងម៉ោងជួយឲ្យក្រុមអែតម៉ាឌ្រីតបានយកឈ្នះទៅលើក្រុម Osasuna ដោយលទ្ធផល 2-1 សម្រាប់ការប្រកួតនៅក្នុងសប្តាហ៍ទី37នេះការដែលទទួលបានជ័យជំនះនេះផងដែរក៏បានធ្វើឲ្យក្រុមអែតម៉ាឌ្រីតឈរលើកំពូលតារាងផងដែរស្របពេលដែលក្រុមរៀលម៉ាឌ្រីតកំពុងតែប្រដេញពីក្រោយនៅសល់តែមួយប្រកួតទៀតនៅក្នុងដៃប៉ុណ្ណោះប្រសិនបើអែតម៉ាឌ្រីតបានប្រាជ័យហើយក្រុមរៀលម៉ាឌ្រីតជោគជ័យនោះក្រុមលោកស៊ីដាននឹងលើកពានរង្វាន់ឡាលីកានៅក្នុងរដូវកាលនេះជាមិនខានលោក Diego Simeone ដែលជាគ្រូបង្វឹករបស់ក្រុមអែតម៉ាឌ្រីតរូបនេះក៏បាននិយាយសរសើរមិនដាច់ពីមាត់ទៅលើកីឡាករ Suarez ក្រោយពីចប់ការប្រកួតថានៅពេលនេះតើនរណាជាខ្សែប្រយុទ្ធដែលល្អជាង Suarez នៅក្នុងការសម្រេចចិត្តក្នុងការប្រកួតយើងឃើញថាអតីតកីឡាករ FC Barcelona មួយរូបនេះតែងតែនៅក្បែរក្របបាល់ជានិច្ចនិងរូបគេតែងតែបង្ហាញខ្លួនមកសង្គ្រោះក្រុមផងដែររូបគេបានជួយឲ្យក្រុម Real Madrid បានច្រើនណាស់នៅក្នុងរដូវកាលនេះបាទនេះគឺជាសម្ដីរបស់លោកគ្រូបង្វឹក Diego Simeone បានលើកឡើងក្រោយពីចប់ការប្រកួតដែលបានឈ្នះទៅលើក្រុម Osasuna ដោយលទ្ធផល 2-1 បាទសូមអរគុណ